ម៉ូតូបានមកពីណានោះម៉ូតូសេមកភ័ក្រម៉ូតូឡយអ្ហ៎ឡយអាហ្នឹងម៉ូតូជិះឈឺគូចង់ងាប់ហីអោមែននេះសាំងគំចាក់ព្រឹកមិញតើសង្ស័យខូចអីផ្សេងនិយាយតើម៉ូតូខ្ចីគេយ៉ាងអញ្ចឹងមែនឥឡូវចាប់ដើមមកមុំមុំសង្វាឡើងខនសឺតហើយគិតមិនលើនេះអត់អីទេសង់ពេលច្រើនតើឡើងសុំយកម៉ូតូធ្វើសិនណាតើណានេះឆ្ងាយអត់ចំណឹងឯងនៅមុខនឹងតើយើងម្ដងនេះតែថាមានរឿងល្អ